ជាតិនសិជនជាទីមិត្តៃមន្តីបញ្ជាការរបស់សហរដ្ឋអាមេរិកបាននិយាយថាចិនបាននឹងកំពុងធ្វើទំនើបកម្មនិងពងរេកសមត្ថភាពកងកម្លាំងនុយក្លេអររបស់ខ្លួនហើយបើកិតអំពីក្បាលក្របនុយក្លេអររបស់ចិននៅក្នុងពេលបច្ចុប្បន្ននេះគឺចិនមានច្រើនជាង500គ្រាប់នៅក្នុងឃ្លាំងអាវុធរបស់ខ្លួនហើយអាចមានលើសពី1000គ្រាប់នៅក្នុងឆ្នាំ2030ខាងមុខ នេះបតាមការជិះផ្សាយពីទីភ្នាក់ងារសារព័ត៌មានរយទើ មន no ្ត្រីបញ្ជាការនៅថ្ងៃប្រហ ੱਸ បបដានេះមកនៅវ៉ាស៊ីនតោនបាននិយាយថាចិនមានក្បាលគ្រាប់នុយក្លេអរច្រើន500គ្រាប់នៅក្នុងឃ្លាំងអាវុធរបស់ខ្លួនហើយអាចនឹងមានក្បាលគ្រាប់លើស1000គ្រាប់ឆ្នាំ2030នេះបាទតាមការចិញ្ចផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃសុក្រទី20ខែតុលាឆ្នាំ2023នៅក្នុងការធ្វើបាតបង្ខំថ្កុំថ្កុំលើរបាយការណ៍ប្រចាំឆ្នាំស្ដីពីយោធាចិនទៅកាន់ក្រុមអ្នកសារព័ត៌មានមន្ត្រីជាន់ខ្ពស់អាមេរិកម្នាក់បានកត់សម្គាល់យ៉ាងដូចនេះថាយ៉ាងឃើញថា ដែលរដ្ឋប្រជាមានិតចិនកំពុងធ្វើទំនើបកម្មពីបតកម្មនិងពង្រឹងកងកម្លាំងនយខេអាររបស់ខ្លួនយ៉ាងឆាប់រហ័សអ្វីដែលពួកគេកំពុងធ្វើក្នុងពេលបច្ចុប្បន្នបើអ្នកប្រៀបធៀបទៅនឹងអ្វីដែលពួកគេបានធ្វើកាលពី10ឆ្នាំមុនគឺពិតជាខុសគ្នាឆ្ងាយណាស់បើតាមរបាយការណ៍ប្រចាំឆ្នាំដដាល់កងតពជើងគោកចិនមាននាវានិងនាវាមុជទឹកច្រើនជាង370គ្រឿងធៀបទៅនឹងកាលពីឆ្នាំ2022មាន340គ្រឿងតែទោះជាចំនួនក្បាលក្របនយខេអាររបស់ចិនមានការកើនឡើងក៏ពិតមែន ក៏នៅតែជាចំនួនតិចឆ្ងាយពីសហរដ្ឋអាមេរិកនិងរុស្ស៊ីសហរដ្ឋអាមេរិកមានក្បាលគ្រាប់នុយក្លេអ៊ែក្នុងឃ្លាំងស្តុក3700គ្រាប់និងជាង1419គ្រាប់ជាក្បាលគ្រាប់នុយក្លេអ៊ែយុទ្ធសាសអាចធ្វើប្រតិបត្តិការបានចំណែករុស្ស៊ីមានក្បាលគ្រាប់នុយក្លេអ៊ែយុទ្ធសាសអាចធ្វើប្រតិបត្តិការបាន1550គ្រាប់និងមាននៅក្នុងឃ្លាំងស្តុក4489គ្រាប់ចន្ទត្រូវបានរាយការណ៍ថាមានក្បាលគ្រាប់នុយក្លេអ៊ែដែលអាចធ្វើប្រតិបត្តិការបានចំនួន400គ្រាប់កាលពីឆ្នាំ 2021និងកិត្តិកម្មខែឧសភាឆ្នាំ2023មានក្បាលក្របនៃគ្លែអេចរន្តជាង500ក្របកម្មវិធីនេះឧបត្ថម្ភដោយស្រាបៀកម្ពុជា